សម្រាប់ខ្ញុំការរងគ្រោះវាឆ្អែតវាឆ្អល់ហើយនៅពេលរហូតដល់ខ្ញុំពូលពាក្យថាបេះដូងវាក្រិនណាដូងក្រិនជាមួយក្រុមប្រឆាំងមកទី1លោកសំរង្ស៊ីខ្ញុំជឿថាតាំងពីជីវិតនយោបាយគាត់មករហូតបាល់មិនទាន់ឃើញប្រហែលជាមិនមានផងមកទៅក្រុមមនុស្សជាង 20,000 នាក់លើកពានរង្វាន់ជូនគាត់រហូតដល់គាត់ស្រក់ទឹកភ្នែកខ្ញុំជឿប្រហែលជាក្នុងជីវិតនយោបាយរបស់គាត់ប្រហែលមិនទាន់បានជួបរឿងហ្នឹងលើកទី1ដែលជួបនៅក្រេនបាទហើយខ្ញុំនឹងយុវជននៅក្រេនដែលធ្វើឲ្យប៉ុន្តែនឹកឃើញថាយ៉ាងហោចណាស់មានរឿងនោះត្រូវមានគុណធម៌ក្នុងចិត្តប៉ុន្តែមិននឹកស្មានថាគាត់ធ្វើបែបហ្នឹងហើយរហូតដល់បំផ្លាញនៅចលនាយុវជនដែលខ្ញុំកសាងតាំងពីបាតដៃទទេមករហូតដល់ពេលនេះទៅជាប្រមាណជំរាបអីទៅអញ្ចឹងលើសពីហ្នឹងគឺការជេរប្រមាណកាត់ខ្ញុំគិតថានយោបាយវាត្រូវធ្វើការនយោបាយមិនត្រូវបង្កើតសត្រូវទេបាទត្រូវជាអប់កសោបប៉ុន្តែលទ្ធផលនៃការដែលគាត់ធ្វើនយោបាយយកបង្កើតសត្រូវបានលទ្ធផលឲ្យគាត់មានថ្ងៃនេះអានឹងដែលយើងមើលទៅដូចលោកមិនដឹងលឿនមិនថាលើពីមានតែអ្នកគ្រប់គ្រងពីមុនតែគាត់ដើរទៅប្រទេសណាក៏គេទទួលបាទទូតទៅកណ្ដាលក៏គេមានឲ្យតម្លៃដល់ឥឡូវទៅប្រទេសណាឆ្លងប្រទេសត្រូវការវីសាបាទឆ្លងប្រទេសត្រូវការលិខិតអនុញ្ញាតអីជាដើមមិនទៅរហូតអ្នកគ្រប់គ្រងឥឡូវរហូតអត់មាននៅក្រៅប្រទេសអូស្ត្រាលីទៅកមុនក៏អត់មានមនុស្សដែរអាមេរិកមកកូរ៉េក៏ចូលមិនទាន់កើតដែរឥឡូវបាទអញ្ចឹងបើទោះមកក៏គ្មានអ្នកទទួលដូចមុនដែរដូច្នេះនេះខ្ញុំគាត់ថាជាផលកម្មវាអាចអត់អាចមានជាតិក្រោយពេលខ្លះមានជាតិនឹងភ្លាមសម្រាប់ខ្ញុំប៉ុន្តែខ្ញុំអត់ទៅចង់ពីអត់ចង់អីទី1ខ្ញុំមានចរិតអញ្ចឹងបើខ្ញុំនៅជាមួយនរណាខ្ញុំធ្វើការអស់ផលិតភាពវាដូចខ្ញុំមានដូចឃើញទស្សនវិជ្ជាខ្ញុំធ្វើការស្រាប់នៅពេលដែលខ្ញុំគ្រប់គ្រងខ្ញុំនៅជួយពួកគាត់គឺខ្ញុំអត់ត្រូវការខ្លាចមិនខ្លាចទេទៀតសោះនៅបច្ចុប្បន្ននេះខ្ញុំនៅឈរទីតាំងនេះខ្ញុំនឹងធ្វើអស់ផលិតភាពពីសមត្ថភាពពីអ្វីដែលខ្ញុំមានពីបេះដូងដែលស្មោះត្រង់ជាមួយនឹងសម្ដេចដូចគ្នាអញ្ចឹងអានឹងវាជាអត្តចរិតរបស់ខ្ញុំជាឯកជនភាពបាទ